ឡើងណា 9 អាហ្នឹងតាមទឹកលុយឯងក៏អត់ទេស្មើគ្នាអា100000ក៏ប៉ុណ្ណឹងអា50000ក៏ប៉ុណ្ណឹងដែរ អត់តែចឹងហ្នឹងកញ្ញា អឺគេមកជ្រូកហើយកាលណាកាត់ចែកមកព្រឹកហ្នឹងអស់បាត់ហើយចាងាយ បាយបាយ4 អូយមកសាញ់ លើតែព្រឹកកាប់បានចែកតែ តែអងអើយតែគេឲ្យតែសាច់ជ្រូកទេណាអូសុំដែរ ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាចាថ្ងៃនេះថ្ងៃទី7ខែមីនាចាខែថ្ងៃទី7ខែមីនាខ្ញុំការ3រោងបងប្អូនណាចានៅក្បែរផ្ទះនេះ2រោងចាហើយនៅខាងស្បូវនេះ1រោងហ្នឹងណាបងប្អូនទាំងគ្នាចាព្រលឹមឡើងហ្នឹងខ្ញុំមកហែចំនួនការខាងបងផ្ទះចាបងប្អូនដែរហើយមើលឃើញទឹកហ្នឹងបងប្អូនទាំងគ្នាចាចំណន់ខ្ញុំនៅក្មេងៗនឹកសម័យឃើញណានៅក្មេងៗដឹងតែចាប់ត្រីអស់ហើយគ្មានសល់ទេចាសម័យនេះ សម័យទិញគេរហូតចាសម័យមុនអូចោះនៅវាលស្រែណោះនឹកឃើញតែរឿងហ្នឹងចាឃើញកន្លែងណាមានទឹកគឺកន្លែងហ្នឹងហើយមានញុំចាកន្លែងណាមាន7តុំកន្លែងហ្នឹងហើយមានញុំឡើងដើម7កប់កប់ចុងបេះ7យកបកយកមកលក់ចាឥឡូវនេះមិនបាច់ទេឲ្យចោះចាប់ចោះផងមិនដឹង ថាចោះអត់រួចទេបងប្អូនអ្នកគ្នាដកជើងពីផងអត់រួចកាលយើងនៅក្មេងៗសម័យសម័យមុនណាអូសម័យខ្ញុំសម័យ84នេះចាចាប់ខ្ចៅខ្ចងត្រីនៅក្នុងបឹងហ្នឹងស៊ីចា យ៉ាធ្វើម្ហូបហូបបានហូររាល់ថ្ងៃហ្នឹងបងប្អូនអ្នកគ្នាចាពេលព្រឹកយើងទៅហែចំនួនអឺថ្ងៃឡើងបន្តិចប្រហែលជាហែចំនួនហូបបបរហើយចាយើងទៅអឺចងដៃនៅខាងស្បូវម្ដងបងប្អូនអ្នកគ្នាចាខាងកើតពីខាងបងឈូកចាក្នុងកើតដងតុងឯងចាហើយភូមិឃុំទម្លាប់ខុសគ្នាណាបងប្អូនអ្នកគ្នាចាខាងគេនោះចាអឺទៅខាងនោះយើងក៏អត់ដឹងដែរថាតែយើងទៅចងដៃអញ្ចឹងណាបងប្អូនអ្នកគ្នាមិននឹកស្មានថាទៅអឺចងដៃគេចែកសាច់ចានៅខាងហ្នឹងគេ ចែកសាច់ចែកស្រាតែម្ដងចាដូចខាងបាត់ដំបងសៀមរាបអីអញ្ចឹងដែរចាគឺយើងមិនថាចង់ដៃប្រហែលម៉ឺនទេ50000 100000អីក៏ចង់សាច់ហ្នឹង1គីឡូ1គីឡូឲ្យដែរប៉ុន្តែដោយសារពេលខ្លះក៏បាន1គីឡូពេលខ្លះបាន1គីឡូអញ្ចឹងណាចាគឺចាប់កាប់សាច់សម្រាប់អ្នកដែលចង់ដៃហ្នឹងគឺបានសាច់1គីឡូ1គីឡូតែម្ដងចាហើយខ្ញុំក៏បានដែរចាហើយខ្ញុំបានដល់តែពីរមុខឯណោះសាច់គោផងសាច់ជ្រូកផង រៀងពិសេសហេថាលេងបងប្អូនអ្នកគ្នាចាគឺគាត់ចែកស្មើស្មើគ្នាតែម្ដងអញ្ចឹងណា ហើយតែអាចារ្យអីក៏សុំទៅសាច់ជ្រូកយកអត់យកក្បាលជ្រូកវិញសុំយកជាសាច់វិញក៏បានដែរអញ្ចឹងណាចានិយាយទៅគេចងដៃតាំងពីព្រឹកអាថ្ងៃគេហែចំនួនហ្នឹងគឺចងដៃគឺអ្នកទៅចងដៃអញ្ចឹងទៅហែចំនួនផងចងដៃផងចាហើយក៏ចែកសាច់ឲ្យហូបបបរដូចគ្នាតាបងប្អូនចាអញ្ចឹងមកថាអឺភូមិស្រុកដូចគ្នានៅខេត្តតែមួយមែនប៉ុន្តែមានតំបន់ខ្លះខុសគ្នាណាបងប្អូនអ្នកគ្នាចាចាខុសខុសគ្នាដែរចាហើយចុងភៅគឺពីខាងលាវទៅទេបងប្អូនអ្នកគ្នាចាចុងភៅ តាព្រំចាអូតាព្រំ បងព្រំហ្នឹងគាត់ធ្វើចុងភៅចាចុងភៅអឺពីខាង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 លាវចាខាងខាងស្បូវហ្នឹងក៏មកយកនៅខាងលាវអញ្ចឹងបានថាអឺបើយើងអត់ទៅអត់ដឹងថាទំនៀមទម្លាប់យ៉ាងម៉េចអញ្ចឹងបងប្អូនអរគ្នាចាអញ្ចឹងទំនៀមទម្លាប់គាត់គឺខាងហ្នឹងគេអឺចងដៃពេលព្រឹកគឺបានសាច់ជ្រូកចាសាច់ជ្រូកឆៅតែម្ដងយកទៅធ្វើម្ហូបហូបបានពេញមួយផ្ទះចា1គីឡូ1គីឡូបន្តិចទេបងប្អូនអរគ្នាចាហើយបើខាងខ្ញុំនេះអឺពេលយប់អត់ទៅហូបគឺស្អែកឡើងទៅចងដៃបើមានម្ហូបនៅសល់គេឲ្យដែរចាហើយឥឡូវនេះមើលអ្នកអញ្ជាត់បាយពីមុនចេះឆ្ងល់ថាគេអញ្ជាត់បាយយ៉ាងម៉េចឆ្នាំងខ្ទះធំចងប់លើករួចតាមពិតគេអញ្ជាត់ដាក់ជើសោះហើយចឹងវីដេអូនេះមានអីដល់បងប្អូនអ្នកគ្នារដូវកាលនេះគឺរដូវកាលហូបកាចាហូបតបាយផ្ទះគេហ្នឹងព្រឹកថ្ងៃល្ងាចចាបាយផ្ទះខ្លួនឯងដូចមិនសូវបានចាបានបាយផ្ទះគេរហូតចាអត់មានចន្លោះរោងណាមួយទេបងប្អូនណាចាព្រោះសត្វតាសាច់ញាតិអ្នកស្គាល់គ្នាអញ្ចឹងណា ចាហើយវីដេអូនេះមានតែប៉ុណ្្នឹងអរគុណបងប្អូនអ្នកគ្នាហេងហេងសុខសប្បាយចាហើយសុខសប្បាយទាំងអស់គ្នាហេងហេងបាយបាយ។